បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនហើយជនទាំងអស់ជាទីគោរពថ្ងៃនេះខ្ញុំបាទសូមធ្វើការជម្រាបជូនអ្នកទាំងអស់គ្នាបន្តទៀតដែលតាក់ទងទៅនឹងអ្នកដែលកើតនៅឆ្នាំខាឆ្នាំកុលឆ្នាំមមីនិងមានអ្វីកើតឡើងនៅរយៈពេលកន្លងខែខាងមុខនេះបាទដូច្នេះសូមតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាយោងទៅតាមការទស្សន៍ទាយប្រចាំថ្ងៃបានបញ្ជាក់ថាអ្នកដែលកើតនៅឆ្នាំខាឆ្នាំកុលឆ្នាំមមីនៅកន្លងខែកំបុងនេះពួកគេនឹងជួបប្រទេសមហាសំណាងជាច្រើនជាពិសេសនោះគឺមានទេវតាតាមថែតាទីផងទី1អ្នកដែលកើតនៅឆ្នាំខាលឆ្នាំខាលនៅសល់កន្លងខែទីនេះអ្នកពិតជាមានលាភសំណាងធំមែនព្រោះរឿងអស្ចារ្យជាច្រើននឹងកើតឡើងលើខ្លួនអ្នកជាពិសេសនោះគឺមានទេវតាតាមថែរក្សាគ្រប់ពេលទីផងមិនតែប៉ុណ្ណោះរាល់ការប្រកបកិច្ចការងាររកស៊ីទាំងឡាយណារបស់អ្នកក៏ទទួលបានជោគជ័យច្រើនជាពិសេសនោះគឺការធ្វើដំណើរកំសាន្តទីជិតទីឆ្ងាយនិងជួបតែសុខសวัสดิភាពនិងភាពសប្បាយរីករាយគ្រប់ពេលវេលាថែមទៀតអូខេយើងចំពោះអ្នកដែលកើតនៅឆ្នាំកុលរឿងអស្ចារ្យជាច្រើននឹងកើតមានលើខ្លួនរបស់អ្នកនៅរយៈពេលកន្លងខែខាងមុខនេះជាពិសេសនោះគឺមានមនុស្សល្អៗជាច្រើនតាមការពៀននេះពីក្រោយថែមទៀតផងប៉ុន្តែរាល់ឧបសគ្គទាំងឡាយដែលធ្លាប់មានលើរូបអ្នកនឹងលែងកើតទៀតហើយពីនេះទោះជារាល់ឧបសគ្គទាំងអស់នោះរបស់អ្នកនឹងរសាយបាត់អស់ហើយលុយកាក់ក៏ហូរចូលយ៉ាងច្រើនឈឹបឈឹបផងដែរចំពោះអ្នកដែលកើតនៅឆ្នាំមមីនៅកន្លងខែខាងមុខនេះមិនថាតែរូបអ្នកនោះទេសូម្បីតែគ្រួសារទាំងមូលក៏ជួបប្រទះនឹងរឿងអស្ចារ្យជាច្រើនផងដែរប៉ុន្តែសំណាងល្អៗជាច្រើននឹងកើតមកលើខ្លួនរបស់អ្នកនៅរយៈពេលខាងមុខនេះដែលធ្វើឲ្យរាល់ការគិតនិងបំណងប្រាថ្នាទាំងឡាយរបស់អ្នកបានសម្រេចជោគជ័យហើយទទួលបាននូវលទ្ធផលដ៏ល្អថែមទៀតផងមិនតែប៉ុណ្ណោះរាល់ការប្រកបកិច្ចការងាររកស៊ីរបស់អ្នកក៏ទទួលបានអតិថិជនច្រើនហើយប្រកាសចំណូលវិញក៏ឡើងកប់ពពកតែម្ដងបាទអូខេអរគុណដល់ពុកម៉ែបងប្អូនអ្នកគ្នាខ្ញុំសូមជូនពរឲ្យទទួលបាននូវសំណាងល្អនៅរកស៊ីមានបានដល់អ្នកគ្នាផងដែរបាទខ្ញុំសូមបញ្ចប់ត្រឹមនឹងចុះខ្ញុំសូមអរគុណសូមគោរពលា